ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាកូនក្រមុំវ័យ17ឆ្នាំរត់ចោលប្តីយកសំដំណេកប្រែពីទឹកខ្មុំខ្លាយជាទឹកខ្មេះនេះបើតាមសមត្ថកិច្ចបានឲ្យដឹងថាកូនក្រមុំដែលរត់ចេញពីផ្ទះខាងលើមានឈ្មោះវៃវិចារាហៅស្រីវិនអាយុ17ឆ្នាំនៅភូមិព្រះស្រែលិចឃុំកញ្ជ្រៀចស្រុកកញ្ជ្រៀចខេត្តព្រៃវែងករណីបាត់ខ្លួនកូនក្រមុំនៅយប់ផ្សំដំណេកនេះបានកើតឡើងកាលពីយប់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2022នៅចំណុចភូមិព្រះស្រែលិចឃុំកញ្ជ្រៀចស្រុកកញ្ជ្រៀចខេត្តព្រៃវែងសមត្ថកិច្ចបានបញ្ជាក់ថាកូនស្រីដែលបាត់ខ្លួននេះគឺបានចេញពីផ្ទះដោយខ្លួនឯងចុះចោលកូនកំឡោះក្នុងថ្ងៃផ្សំដំណេកមិនដឹងជាទៅទីណាបច្ចុប្បន្នសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវស្វែងរកនិងអំពាវនាវដល់ប្រជាពលរដ្ឋបើបានប្រទះឃើញនារីខាងលើសូមរាយការណ៍មកមជ្ឈមណ្ឌលប្រចាំបញ្ជាលេខ117នៃអគ្គស្នងការនគរបាលជាតិឬតំណាក់តំណងទៅឪពុកនារីរូបនោះតាមរយៈលេខទូរស័ព្ទ012 711 387ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆ្នែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា